អាយដាមអ៊ុតសំអនអភិបាលខេត្តកំពង់ធំចោះត្រួតពិនិត្យស្ថានភាពទឹកទន្លេឆ្មាដែលបង្កឲ្យត្រីងាប់ដោយសារតែឧបទ្ទហេតុធម្មជាតិដោយខ្យល់កន្ត្រាក់ព្យុះបក់បោកនៅលើផ្ទៃទឹកនៃបឹងទន្លេឆ្មាកាលពីថ្មីៗកន្លងមកនេះបានធ្វើឲ្យត្រីចម្រុះបានងាប់ជិត100តោននិងជាមូលហេតុដែលនាំឲ្យមានការព្រួយបារម្ភដល់អាជ្ញាធរខេត្តកំពង់ធំពីការបាត់បង់ត្រីមេពូជដោយគ្រោះធម្មជាតិក្នុងបឹងអភិរក្សទន្លេឆ្មាស្ថិតនៅក្នុងភូមិបាវើយឃុំពាមបាងស្រុកស្ទោងខេត្តកំពង់ធំជាស្ដែងនៅព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2014អាយដាមអ៊ុតសំអនអភិបាលខេត្តកំពង់ធំនិងជាប្រធានគណៈបញ្ជាការឯកភាពខេត្តអមដំណើរដោយលោកលីកំពៀវព្រមទាំងលោកប៉ែនវណ្ណរិទ្ធនាយកខណ្ឌរដ្ឋបាលជលផលកំពង់ធំនិងលោកព្រឹមរដ្ឋាអភិបាលស្រុកស្ទោងបានដឹកនាំកម្លាំងប៉ូលីស PM និងបរិស្ថានចុះសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋដែលបានកំពុងតែប្រកបមុខរបរនេសាទព្រមទាំងបានចុះសិក្សាតំបន់ផ្ទៃបឹងទន្លេឆ្មារោគមូលហេតុដែលបង្កឲ្យត្រីងាប់ជាច្រើនសន្ធឹកសន្ធាប់កាលពីថ្ងៃទី10កន្លងមកដើម្បីប្រជុំពិភាក្សារោគដំណោះស្រាយក្នុងការទប់ស្កាត់កុំឲ្យមច្ឆាជាតិដែលជាត្រីមេពូជស្លាប់បន្តទៀតលោកប៉ែនវណ្ណរិទ្ធនាយកខណ្ឌរដ្ឋបាលជលផលកំពង់ធំព្រមទាំងប្រធានបរិស្ថានបានផ្ដល់បទសម្ភាសន៍ថាត្រីនៅក្នុងបឹងទន្លេឆ្មានេះត្រូវបានងាប់ជារៀងរាល់ឆ្នាំនិងជាច្រើនឆ្នាំមកហើយរហូតបានក្លាយទៅជាទម្លាប់របស់បងប្អូនប្រជាពលរដ្ឋជាច្រើនដែលរស់នៅតំបន់នេះចាំរើសត្រីជារៀងរាល់ឆ្នាំក្នុងនោះដែរលោកបានបញ្ជាក់ថាតាមពិតក្នុងការសង្កេតការជាប្រចាំគឺត្រីដែលត្រូវបានងាប់នៅក្នុងទន្លេឆ្មានេះគឺបណ្ដាលមកពីរដូវប្រាំងជិតឈានចូលរដូវវស្សាអាកាសធាតុមានការប្រែប្រួលខ្លះក្តៅពេលខ្លះត្រជាក់ព្រមទាំងទឹករាក់ដែលមានជម្រៅត្រឹមតែ3ទឹកប៉ុណ្ណោះហើយតំបន់អភិរក្សទន្លេឆ្មានេះជាជំរុកត្រីប្រៀបបានទៅនឹងកន្លែងប្រោះត្រីដែលមានខ្នាតធំនិងត្រីមានច្រើនកកកុញនៅពេលដែលមានខ្យល់ព្យុះខ្យល់បានបក់បោកទឹករលកបានបង្កឲ្យកកដីលាយជាមួយនឹងទឹកក្តៅបានធ្វើឲ្យត្រីពលស្លាប់តែម្ដងអាដាមអ៊ុតសំអនអភិបាលខេត្តកំពង់ធំក្រោយពីបានជ្រាបពីមូលហេតុដែលបង្កឲ្យត្រីងាប់ហើយនោះអាដាមក៏បានគ្រោងនឹងប្រជុំពិភាក្សាដើម្បីរិះរោចមធ្យោបាយនិងវិធីការពារបឹងទន្លេឆ្មាហើយក៏បានណែនាំឲ្យបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងបឹងទន្លេសាបកុំឲ្យប្រើប្រាស់ឧបករណ៍ខុសច្បាប់និងការនេសាទដោយទ្រង់ទ្រាយធំក្នុងរដូវបិទនេសាទដើម្បីឲ្យមច្ឆាជាតិបន្តការពងកូនជាពិសេសនោះអាដាមបានកោតសរសើរនឹងវិធានការខ្ពស់ទៅលើមន្ត្រីបរិស្ថាននិងជលផលព្រមទាំងប្រជាពលរដ្ឋដែលបានរួមគ្នាថែរក្សាអភិរក្សមច្ឆាជាតិនិងបក្សីដែលមានរាប់ម៉ឺនរាប់សែនក្បាលនៅទីនេះនិងសូមឲ្យបន្តការអភិរក្សបន្តទៀតនៅថ្ងៃក្រោយតំបន់នេះនឹងក្លាយទៅជាកន្លែងទេសចរដ៏សំខាន់និងមានផ្លូវចូលមកទស្សនាសត្វបក្សីនៅថ្ងៃអនាគតកំពង់ធំខ្ញុំមរតាធ្វើសេចក្តីរាយការណ៍